បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះសូមណែនាំបងប្អូនទាំងអស់អំពីរបៀបនៃការដាំជាបន្តទៅដើម្បីបង្កលក្ខណៈងាយស្រួលក្នុងការមកធ្វើស្មៅបាទអញ្ចឹងគឺរៀបដូចខ្ញុំអញ្ចឹងទៅបាទធ្វើដីធ្វើអីឲ្យស្អាតទៅហើយយើងទិញថង់បាទថង់នេះលក់នៅផ្សារទេបាទយើងទិញមកហើយយកមកក្រាលដូចរបស់ខ្ញុំទៅបាទហើយលុបដីលុបអីវាទៅគឺយើងខ្ជិលធ្វើស្មៅកាលពីមុនខ្ញុំតោះទៅគឺធ្វើតែស្មៅតែឥឡូវខ្ញុំរកវិធីឃើញបាទហើយយើងទិញយកមកដាក់ហើយយើងធ្វើដីយកស្មៅដូចខ្ញុំធ្វើអញ្ចឹងទៅបាទយើងឈូសឆាយធ្វើស្មៅយកស្មៅចេញខ្លះទៅហើយយើងដាក់ដីយកស្មៅទៅហើយយើងលើកដាក់ទៅអញ្ចឹងយើងទៅលក្រោយមិនបាច់ធ្វើស្មៅទៀតពេលពាក់ព័ន្ធហ្នឹងយើងធ្វើរងធ្វើអីហ្នឹងយើងចំណេញពេលទៅធ្វើការងារផ្សេងផ្សេងអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ដាំទៀបទុយក្ពើឬក៏អីចង់ធ្វើការពូជអីអាចតាក់ទងមកខ្ញុំបានបាទខ្ញុំនឹងផ្ដល់ជូននៅពូជទៀបទុយក្ពើជាប្រភេទពូជជប៉ុននិងពូជម៉ាឡេនិងពូជប៊ូសូលីជូនបងប្អូនទាំងអស់គ្នាសម្រាប់ដាំបានអរគុណសម្រាប់ការទស្សនានៅវីដេអូនេះ complete ជួយ subscribe ផងបានអរគុណបាយបាយ